នៅខ្លះនៅជាមួយគ្នាមានកូនមួយកូនពីរទៅក៏បែកបាក់មេលហេធៀងទៅបណ្ដាការស្រឡាញ់ហ្នឹងมันមានស្ថិរភាពទេឧបាឧបាសកស្រីឆេងនិងឧបាសិកាគង់ភេងបានមានស្ថិរភាពរបស់គាត់ពលរួមរស់សុខទុក្ខគ្នាតើតែជីវិតចុងក្រោយដែលត្រូវបែកបាក់គ្នាទៅតាមប្រពៃណីរបស់ធ្វើណាញោមញាតពុទ្ធបរិស័ទទាំងឡាយទុក្ខធំរបស់មនុស្សយើងនេះគ្រប់គ្នាទាំងអស់គឺការកើតការចាស់ការឈឺការស្លាប់នេះជាទុក្ខធំបំផុតផងដែលព្រះសម្មាសម្ពុទ្ធទ្រង់បានសម្ដែងដូចជាឧបាសកពងភេងឧបាសកស្រីឆេងនេះគាត់បានទទួលគ្រប់អស់ហើយណាយោញាត4ហ្នឹងកើតក៏កើតរួចហើយចាស់ក៏ចាស់ហើយឈឺក៏ឈឺហើយស្លាប់គ្រប់ទាំងអស់ទទួលគ្រប់ទៅតាមត្រៃលក្ខធម៌និងអនិច្ចំទុក្ខំអនត្តានឹងទទួលគ្រប់នៅឡើយតែយើងគ្រប់គ្នាទាំងអស់យើងគ្រប់គ្នាទាំងអស់នេះកើតរួចហើយចាស់កំពុងតែចាស់ឈឺកំពុងតែឈឺនៅតែមួយទេណាញញាតអត់មាននៅច្រើនទេប្រយ័ត្នញោមញាតខ្លះអត់បានគិតទេអត់បានគិតថាអញកើតរួចហើយចាស់កំពុងតែចាស់ឈឺកំពុងតែឈឺនៅតែមួយទេញោមញាតមកមានអីសង្ឃឹមដល់តិចណាស់បងបើក្មេងៗទៅកុមារអីមិនទឹបថាកុមារអាយុវ័យថានឹងនៅកើតទេចាស់ឈឺនៅឆ្ងាយបន្តិចបងតែយូរទៅថ្ងៃខែតែប្រព្រឹត្តទៅឧចេះតែរូបរាងកាយសង្ខារចេះតែប្រព្រឹត្តទៅបកខិតទៅរកចាស់រកឈឺរកស្លាប់ណាប៉ុន្តែអត់បានដឹងខ្លួនទេពេលនេះឥឡូវហ្នឹងយើងទាំងអស់គ្នានេះញោមញាតអត់ដែរកំពុងតែនឹករលឹកដល់ទៅឧបាសកស្រីឆ្អេងដែលលាលោទៅហើយគឺម្នាក់ម្នាក់ដែលអញ្ជើញមកប្រជុំក្នុងទីនេះគឺទឹកចិត្តគឺចំពោះនឹករលឹកចំពោះឧបាសកស្រីឆ្អេងដែលលាលោទៅណាប៉ុន្តែឧបាសកស្រីឆ្អេងអត់បានទទួលការនឹករលឹកការគិតគូរដល់កើតអត់មានទេយើងអ្នករស់ទេណាដែលយើងគិតញោមញាតឧបាសកស្រីឆេងទៅកាន់ទីកំណើតមួយនឹងបដិសន្ធិក្នុងកំណើតមួយគាត់អត់បានដឹងទទួលឮតែយើងទាំងអស់គ្នាជាភរិយាជាកូនជាចៅអ្វីនឹងនឹករលឹកសោកស្ដាយប្រកាសក៏អត់បានទទួលស្គាល់ទេគាត់ទៅសោយសេចក្តីសោកឬក៏រស់នៅក្នុងភពមួយថ្មីដាច់ស្រឡះតែយើងរាល់គ្នាតែកើតទុកកន្ទក់កន្ទិញនឹករលឹកអាឡោះអាល័យគាត់ណាព្រោះនេះជារឿងពេញណាញោមញាតបងគាត់អត់បានទទួលដឹងឮទេសូម្បីតែកូនចៅទាំងអស់កំពុងតែប្រារព្ធពិធីកម្មនេះមានញោមញាតមកកោះកកក្រឹកក្រែងនៅគេហដ្ឋានក៏គាត់អត់បានទទួលដឹងឮទេតែអញ្ចឹងបងតែយើងមនុស្សរស់តើគាត់ឲ្យយើងត្រូវប្រារព្ធពិធីនេះទៅតាមលំអាននៃពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធសម្ដែងទូលមានព្រានបដៅឲ្យមនុស្សនឹងដឹងគុណក៏ដល់បុព្វការីជនរបស់យើងទាំងអស់គ្នាណាដឹងគុណមិនដឹងគុណនៅថ្ងៃនេះទេណាញោមញាតពេលដែលស្លាប់ទេណាព្រះពុទ្ធលោកបង្រៀនឲ្យយើងដឹងគុណតាំងពីលោកនៅរស់ម្ល៉េះនេះជាមេរៀនរបស់ព្រះសម្មាសម្ពុទ្ធ